เรื่องนายกสกะประบรมศาสดาตรงบานปรบในเนศรายมันเนี่ยได้มีอุปนิสัยนังบานสำหรับสาวตาปะเดพอลพระองค์ตรงยิงตะตามพลิสรายระบบนายกสกะนุได้กุมปงจัวสรายตรงตดเคยบงไว้ตรอบได้ปุจาวบานเทเวทะเลขนงสายระบกอดหายตรงตรัสแต่การอนันทามณีลอนันต์เนจโจลเมอร์อาเซรปุกเกรียนุไอปุมาจากตรอบบานตามเมาประกัดประกัดมกดาลตีสายนุหายบานเคยบงไว้ตรอบระบบปุกเกนขนงสายរបស់នាយកសកៈនោះហើយក៏នាំគ្នាចាប់ចងវាយដំធ្វើបាបយ៉ាងខូចខើដោយនឹកគិតថាគាត់ជាចោរបានលួចទ្រព្យនេះមកលាក់ទុកក្នុងស្រែនេះអ្នកស្រែនោះបាននិយាយប្រាប់ម្ចាស់ទ្រព្យថាខ្ញុំមិនមែនជាចោរលួចទ្រព្យសម្បត្តិរបស់អ្នកមកទេហើយបាននិយាយអះអាងដល់ព្រះពុទ្ធនឹងព្រះអនន្តដើម្បីធ្វើជាសាក្សីពួកម្ចាស់ទ្រព្យបានឮដូច្នេះហើយក៏បាននាំយកនាយកសកៈនោះទៅទូលព្រះរាជាព្រះរាជាបាននាំយកទៅគាល់ព្រះសាស្តាហើយទ្រង់ក្រាបទូលសួរពីការអះអាងរបស់អ្នកស្រែនោះនឹងព្រះអង្គព្រះសាស្តាទ្រង់ត្រាស់ថាតថាគតបានឃើញបង្វេចទ្រព្យក្នុងស្រែនោះមែនដូច្នេះហើយទើបទ្រង់ត្រាស់នៅព្រះគាថានេះថាអ្នកតាំងកម្មង កតាំងសាធុយង កត្ត្វា អនុតប្បតិ យស្ស អសុមុខោ រោទាំងវិបាកង បដិសេវតិ បុគ្គលធ្វើកម្មណាហើយរមែងក្តៅក្រហាយជាខាងក្រោយមានមុខប្រឡាក់ដោយទឹកភ្នែកស្រែកទួញយំទទួលនៃផលកម្មណាកម្មដែលគេធ្វើហើយនោះឈ្មោះថាជាកម្មមិនល្អសោះឡើយសូមអនុមោទនា